ตาลูกเนี่ยกำปองแต่สวายรกตุ๊ดก็ได้เมียนต่ำหมทมดำใบแต่ซาตุกมาหกอาหาบางจานเมียนได้เต้งานนี้ยิมส้มนายนอมตุ๊ดก็ปีโมเดลได้เมียนต่ำหมทมหนึ่งเมียนมุกเงียบอีเซ่อาจจะซาพิบสระบานอยู่แต่ซาสมบพอดสำหรับกาปลาปลาในปีปัจจุบันนี้ตุ๊ดก็ตีมวยนี้คือเมียนต่ำหมปรามร้อยดับประมวยลิตรซาสมสำหรับกรมปรุษาได้เมียนสมาชิกจับปีบุ้นตึกปรามเนี่ยลูกเนี่ยอาจพิจารณาชมวยโมเดลนี้บ้านบ่อยยื่นในยีปีสมัติพิบระบบวิวิ้งคือเมียนจานจึงตุ๊ดก็ทอมดาដោយមុខងារ Hygiene Fresh អាចកម្ចាត់បាក់តេរីនិងក្លិនមិនល្អបានរហូតដល់ 99.99% និងមាន Fresh Zero Zone ជួយថែរក្សាសាច់ឲ្យនៅស្រស់បានយូរជាពិសេសមានកន្លែងចុចទឹកនៅខាងក្រៅដែលងាយស្រួលដាក់ទឹកចូលនិងញ៉ាំបានគ្រប់ពេលវេលាហើយកាន់តែពិសេសជាងនេះគឺវាមានភ្ជាប់មកជាមួយនឹង Smart Sync Q ជួយសម្រួលដល់ការគ្រប់គ្រងសីតុណ្ហភាពការត្រួតពិនិត្យការស៊ីភ្លើងនិងឆែកមើលបញ្ហាណាមួយតាមទូរស័ព្ទដៃរបស់លោកអ្នកទូទឹកកកទី2គឺជាទូទឹកកក LG InstaView Door Indoor ដែលមានចំនួន675លីត្រសម្រាប់ក្រុមគ្រួសារដែលមានសមាជិក6ទៅ8នាក់និងមានមុខងារទំនើបច្រើនជាងមុខគេបង្អស់ដោយសារតែរូបរាងល្អប្រណិតដ៏ទាក់ទាញហើយពេញនិយមសម្រាប់គេហដ្ឋានសម័យថ្មីអ្វីដែលកាន់តែពិសេសបំផុតនោះគឺបច្ចេកវិទ្យាទ្វារនៅក្នុងទ្វារដែលជួយសន្សំសំចៃភ្លើងបានច្រើនដោយមិនចាំបាច់បើកទ្វារញឹកញាប់ឡើយគឺគ្រាន់តែគោះពីរដងនៅលើកញ្ចក់ទ្វារវានឹងបង្ហាញអ្វីដែលមាននៅក្នុងទូទឹកកកឲ្យយើងបានឃើញភ្លាមៗរួមសំនឹងកន្លែងចុចទឹកកកម៉ាត់ផ្ដល់ភាពងាយស្រួលសម្រាប់ការប្រើប្រាស់ប្រចាំថ្ងៃរបស់ក្រុមគ្រួសារអ្នកមួយវិញទៀតបើយើងមើលទៅលើផ្នែកខាងក្នុងនៃទូទឹកកកទាំងមូលវិញវាត្រូវបានបែងចែកជាពីរផ្នែកសំខាន់រួមមានផ្នែកទី1គឺសម្រាប់ដាក់បន្លែផ្លែឈើនិងម្ហូបអាហារចំណែកឯផ្នែកទី2វិញគឺផ្ដោតសំខាន់ទៅលើប្រភេទចំណីអាហារដែលត្រូវការភាពត្រជាក់ខ្លាំងមានដូចជាការ៉េមជាដើមហើយអត្ថប្រយោជន៍ដ៏អស្ចារ្យទាំងអស់នេះហើយទើបធ្វើឲ្យទូទឹកកកមួយនេះល្អផ្ដាច់គេតែម្ដងឥឡូវនេះលោកអ្នកក៏អាចបញ្ជាទិញគ្រប់គ្រឿងអេឡិចត្រូនិចរបស់ LG តាមរយៈ Facebook Page LG Brand Shop Cambodia រួមជាមួយនឹងការដឹកជញ្ជូនដោយឥតគិតថ្លៃក្នុងបណ្ដាក្រុងទាំងអស់ដែលមានសាខា LG Brand Shopសម្រាប់ព័ត៌មានបន្ថែមលោកអ្នកក៏អាចខលទៅកាន់លេខ016-83-029ខ្ញុំបាទសាម PLG Brand Shop នឹងត្រឡប់មកជួបលោកអ្នកនៅវីដេអូក្រោយៗទៀត